សួស្តីបងប្អូនទាំងអស់គ្នាជួបគ្នាម្ដងទៀតនៅក្នុងវីដេអូមួយនេះសូមអរគុណចំពោះការចុចចូលស្ដាប់នៅក្នុងថ្ងៃនេះខ្ញុំមានប្រធានបំត្រមួយគឺអានសភើមិនយល់អានមិនចាំអានងងុយដេកជាទូទៅបញ្ហាមួយនេះវាគឺជាប្រធានបំត្រក្តៅមួយហើយសម្រាប់យុវជនយើងជាពិសេសអ្នកដែលគាត់គ្មានតំលាប់អានចំពោះអ្នកដែលគាត់គ្មានតំលាប់អាន អ្វីទាំងអស់នេះប្រហែលជាលែងជាបញ្ហាសម្រាប់គាត់ហើយអញ្ចឹងសូម្បីតែឲ្យបានជាយើងអានសភើចេះតែងងុយដេកយើងគ្មានអារម្មណ៍ក្នុងការអានអានបានតែមួយទំព័រពីរទំព័រយើងក៏បတ်សភើនឹងទុកចោលហើយទៅធ្វើរឿងផ្សេងវិញហេតុអ្វីបានជាយើងអាននឹងអត់យល់សោះប៉ុន្តែយើងសង្កេតមើលថានៅក្នុងអឺ people blog យើងមនុស្សដែលគាត់ចុកចិត្តដោយច្រើនហ្នឹងគឺគាត់អានសភើ មិនថាតែចាស់សំបីតែក្មេងភាកចរាននៅក្នុងការអប់រំរបស់មនុស្សដែលគាត់មានផ្នត់គុណិតល្អអ្នកដែលគាត់ជោគជ័យគឺគាត់តែងតែបដោះក្មេងៗពីតូចៗឲ្យឆ្លាញ់ក្នុងការអានសិភៅនឹងហើយក្មេងគាត់អាចមានទម្លាប់អានសិភៅបានល្អអានយល់ហើយគាត់ចូលចិត្តអានអញ្ចឹងយើងធុំហើយបើសិនណាជាយើងមិនចេះអានយើងអានអត់យល់ដូចគាត់ខ្មាស់គាត់មែនទែន ហើយយើងយើងគិតថាអឺវ័យសិក្សាទើបយើងអានចប់ការសិក្សាចូលធ្វើការងារយើងលែងអានហើយពួកអស់ភារកិច្ចប៉ុន្តែដើម្បីប៉ាត់ទៅគណិតការសិក្សាវាមិនមានទីបញ្ចប់នៅទីរៀនកាន់តែច្រើនមានគណិតកាន់តែច្រើនហើយជាពិសេសអ្នកដឹកនាំយើងឃើញថាគាត់មានអាយុច្រើនក៏ប៉ាត់មែនក៏ប៉ុន្តែ កូនមិនដែលបោះបង់ចោលក្នុងការអានទេព្រោះការអាននេះវាគឺជាវភពមួយនៃចំណេះដឹងដែលខ្លាទៅសំបីតែគាត់គ្មានពេលវេលាអានក៏គាត់ទិញសៀវភៅជាសម្លេងចាក់ស្រាប់ដែរអានោះគឺគាត់មិនបោះបង់ចោលចិត្តខាតតោះឥឡូវយើងចូលមកក្នុងអឺប្រធានប័ត្រក្រៅរបស់យើងទៅតាមិនក៏យើងអានសៀវភៅមិនយល់ហើយចេះតែងងុយដេកអញ្ចឹងអឺបញ្ហាមួយនេះវាមានឫសគល់មួយគឺមកពីយើងមិនធ្លាប់អាន ហើយមកពីយើងអឺមិនសមតជាមួយនឹងសុភើនឹងតាមពិតទៅសុភើនៅពេលដែលយើងអានវាបានកាន់តែច្រើនយើងពិតជាចូលចិត្តវាអានសុភើចាប់មកក្បាលចង់ចូលមួយក្បាលទៀតជក់ទៅជាមួយនឹងសុភើនឹងមែនតែនប៉ុន្តែនៅ লাই កនៅពេលដែលយើងមិនទាន់មានតម្លាប់ទេយើងចេះតែងុយអ្នកខ្លះគាត់ខមមិនមកថាខ្ញុំចេះតែងងុយដេកនៅពេលដែលអានសុភើនឹងឯងដូច្នេះយើងត្រូវព្យាយាម អានតាំងចិត្តក្នុងការអានចង់បកោតទម្លាប់មួយនឹងឲ្យបានព្យាយាមអានទៅហើយព្យាយាមស្វែងយល់ពីអត្តន័យនៃគេបានប្រោលឲ្យនៅពេលដែលយើងជួចដិតអារម្មណ៍ទៅជាមួយនឹងអត្តន័យដែលអ្នកនិពន្ធគាត់បានសរសេរហ្នឹងយើងបង្កើតជាចង់តាមដាននេះចង់ដឹងពីទម្ពរខាងមុខទៀតគេសរសេរយ៉ាងម៉េចគេរៀបរាប់យ៉ាងណាអត្តន័យវាយ៉ាងណាហ្នឹងគឺចង់ដឹង តែកៅអារម្មណ៍ចាំងដឹងអញ្ចឹងទៅវាធ្វើឲ្យយើងដកជាប់ទៅជាមួយនឹងការអានហ្នឹងបានល្អហើយឡើងងួយដេកអឺយើងអានពីមួយឃ្លាទៅមួយឃ្លាពីមួយបទទៅមួយបទពីមួយតម្ពាល់ទៅមួយតម្ពាល់ហ្នឹងគឺឲ្យយកចិត្តទុកដាក់ក្នុងការតាមដានអត្ថន័យនៃគេសរសេរហើយជាពិសេសហ្នឹងគឺមេត្តាការរបស់គេព្រោះនៅក្នុងសិភៅមួយមួយគេមានមេត្តាការគេមាន content របស់គេអឺមេត្តាការនេះគឺសរសេរពីអីពីតម្ពាល់ណាដល់តម្ពាល់ណាហើយយើងមើលមេត្តាការហ្នឹង អ្នកផ្ដោតអារម្មណ៍ទៅលើមេតិការទៅលើចំណងជើងដែលគេបានសរសេរនឹងចំណងជើងយ៉ាងនេះតើអត្ថន័យរបស់គេដែលគេចង់ផ្ដោតឲ្យហ្នឹងយ៉ាងណាមានការអធិប្បាយយ៉ាងណាអញ្ចឹងយើងផ្ដោតអារម្មណ៍ទៅហ្នឹងដាក់អារម្មណ៍តាមដានដូចជាយើងតាមដានរឿងភិក្ខុនោះយើងនឹងមានការចាប់អារម្មណ៍ច្រើនទៅលើការអានហ្នឹងហើយយើងមានអារម្មណ៍ថាការអានរបស់យើងហ្នឹងវាវាយល់ជាងមុនសម្បីតែចំណងជើងសុភើក៏ដែរ នៅពេលមុនពេលដែលយើងទិញសភៅយកមកអានយើងតែងតែជ្រើសរើសសភៅដោយយើងប្រោតទៅលើចំណងជើងយើងជ្រើសយកចំណងជើងណាដែលយើងចង់អានអញ្ចឹងអាចំណងជើងហ្នឹងក៏ជាអឺផលមួយដែលធ្វើឲ្យយើងអឺចាប់អារម្មណ៍ទៅលើការអានដែរព្រោះចំណងជើងខ្លះគឺតាក់ទាញអញ្ចឹងហើយប្រោតទៅលើចំណងជើងសភៅហើយទាញអារម្មណ៍របស់ខ្លួនឯងមកលើអត្តបទ តាមរយៈចំណងជើងនឹងឧទាហរណ៍ថាចំណងជើងកសិកម្ម2អឺយុទ្ធសាស្ត្រក្នុងការចិញ្ចឹមរកស៊ីឧទាហរណ៍ចឹងចាស់ហើយយើងមានចំណងចំណូលចិត្តពាក់ព័ន្ធទៅជាមួយនឹងការរកស៊ីដែរអញ្ចឹងបើយើងមើលពីយុទ្ធសាស្ត្រក្នុងការចិញ្ចឹមរកស៊ីហើយយើងចាប់តាមទាញរំមកមកកាន់ចំណងជើងសុភមក្នុងថាតាអឺយុទ្ធសាស្ត្រនៃការចិញ្ចឹមរកស៊ីនឹងវាយ៉ាងមិនខ្លះវាយ៉ាងណានៅពេលដែលយើងបាន ចាប់អារម្មណ៍ទៅលើចំណងជើងហើយចង់ដឹងហើយនឹងយើងចាប់អារម្មណ៍ទាញតម្ពាល់សិភៅអានមិតិកាហើយអានចូលទៅដល់អឺជំពូកមួយមួយថាតើយុទ្ធសាស្ត្រហ្នឹងវាយ៉ាងម៉េចហើយវាប្លែកពីអ្វីដែលយើងធ្លាប់គិតនឹងកម្រិតណាហើយវាមានអ្វីថ្មីដែលយើងមិនធ្លាប់គិតដល់ហើយអ្នកនីព័ន្ធគាត់បានបដាល់ជាគំនិតឲ្យយើងហ្នឹងតើតើមានអ្វីថ្មីមានអ្វីប្លែកខ្លះដែលយើងមិនធ្លាប់ដឹង នៅពេលដែលយើងទាញអារម្មណ៍របស់យើងបែបហ្នឹងបងប្អូននៅពេលដែលយើងអានជួបនៅអ្វីដែលថ្មីៗនៅអ្វីដែលយើងចង់បាននៅពេលដែលយើងយល់នៅអ្វីមួយដែលថ្មីនៅ content មួយដែលគេប្រោលឲ្យយើងយើងមានអារម្មណ៍ថារីករាយយើងមានអារម្មណ៍ថាសบายចិត្តហើយមានអារម្មណ៍តែខ្លួនឯងมันតរដាលទេគឺមានអ្វីដែលថ្មីៗចូលមកកាន់ខ្លួនឯងគំនិតថ្មីៗចិត្តរបស់យើងក៏ចាប់ផ្ដើមមានរីករាយទៅជាមួយនឹងការអានហ្នឹង ហើយព្រះយាមធ្វើបែបនេះបន្តបន្តបន្តគ្នាគឺធ្វើយ៉ាងណាឲ្យคล้ายទៅជាទម្លាប់សិនព្រោះសកម្មភាពដែលយើងធ្វើតែម្ដងពីដង3ដង10ដងក៏ដោយវាមិនទាន់คล้ายទៅជាទម្លាប់ទេវាលូសត្រាណាតែសកម្មភាពមួយនឹងធ្វើទត់ដាលតដាលញឹកញាប់ញាប់រហូតទាល់តែវាคล้ายទៅជាសកម្មភាពប្រចាំថ្ងៃរបស់យើងនោះវានឹងคล้ายទៅជាទម្លាប់ហើយនៅពេលដែល វាខ្លាយទៅជាទំលាប់របស់យើងហើយវាគឺជាទំលាប់មួយដែលល្អអាពាក្យមួយដែលគេនិយាយថាមនុស្សដែលឲ្យទំលាប់ដឹកនាំវាគឺជាមនុស្សដែលប្រាជ្ញាចំណៃឯមនុស្សដែលជោគជ័យគឺជាមនុស្សដែលបង្កើតទំលាប់ព្រោះថាទំលាប់នៅពេលដែលយើងបង្កើតវាបានមកហើយវាប្រៀបបីដូចជាយើងបង្កើតបាននៅអឺប្រភពប្រភពមួយ ពពអីគេដែរប៉ុន្តែវាគឺជាប្រពោគឧទាហរណ៍តាមប្រពោគនៃការរកលុយគុណិតប្រពោគគុណិតអញ្ចឹងអានេះវាគឺជាប្រពោគគុណិតឬក៏ប្រពោគនៃការរកលុយរបស់យើងនៅពេលដែលយើងបានទំលំនឹងហើយវាកើតទៅជាប្រពោគរបស់យើងមួយដែលມັນចេះរៀងស្ងួតទេទំលំវានឹងកសាងយើងឲ្យរីចចម្រើនទៅថ្ងៃអនាគតទៀតបងប្អូនបង្កើតទំលំល្អឲ្យបានច្រើនមិនថាទំលំអានសុភើទេទំលំឲ្យផ្សេងក៏ដោយឲ្យតែទំលំល្អនេះគឺបង្កើតវាទៅ អឺកេតូទៅទំលាប់ដែលមិនល្អវាកើតឡើងឯងឯងក៏ប៉ុន្តែទំលាប់ដែរល្អល្អវាតលដូចយើងបកើតព្រោះអានឹងវាមានភាពសាមញ្ញវាស្មុកស្មាញហើយវាលំបាកអញ្ចឹងវាទៀមទាយើងបកើតបកើតហ្នឹងតលយើងតស៊ូជាមួយវាដែរព្រោះម្ដងពីរដងអីអត់ទេអត់ខ្ល้ายទៅជាទំលាប់ទេអញ្ចឹងអ្វីដែលចង់លើកឡើងនៅក្នុងថ្ងៃនេះគឺចង់ជំរុញឲ្យ អឺបងប្អូនខ្មែរយើងគឺចាប់អរំទៅលើការអានសុភើតាមពិតទៅសុភើមានយូមហើយប៉ុន្តែយើងហាក់បីដូចមិនស្ូវជាចាប់អរំជាមួយនឹងវាធម្មតាទេទាល់តែលោកគ្រូអ្នកគ្រូក៏ដាក់លំហាត់ក៏ដាក់ស ਾਇ យមិនឲ្យធ្វើទៅយើងយកសុភើនោះយកมาអានប៉ុន្តែយើងសាកបង្កើតទម្លាប់មួយនឹងសម្រាប់ខ្លួនឯងគឺអានសុភើហើយនៅពេលដែលបងប្អូនអនុវត្តទៅតាមអវ័យដែលខ្ញុំបានរៀបរាប់ពីខាងដើមមកនោះខ្ញុំជឿថា អក្សរដែលយើងអានមិនយល់អានងងុយដេកហ្នឹងវានឹងមានភាពរីកចម្រើនទៅមុខអានទៅយល់ជាងមុនអានទៅលែងសូវងងុយដេកហើយឲ្យតែយើងធ្វើបែបហ្នឹងឲ្យតែយើងតាំងចិត្តហើយមួយទៀតហ្នឹងគឺបងប្អូនអ្នកចង់អានផងដែរបើនាយវីដេអូមួយនេះទៅកាន់បងប្អូនដែលគាត់មិនចង់អានតរទៅសោះអាហ្នឹងក៏ប្រ bạc ដែរប៉ុន្តែសម្រាប់បងប្អូនដែលគាត់មានចិត្តថា ខ្ញុំខ្ញុំចង់អានសុភើហើយបើតើវាមានបញ្ហាអស់ហ្នឹងដែលមរៀងស្ទះខ្ញុំមិនអោយអានសុភើបានយូរអញ្ចឹងបងប្អូនស្ដាប់វីដេអូនេះគឺត្រូវហើយហើយបើបងប្អូនពេញចិត្តហើយមានចិត្តចាំងចៃរំលែកទស្សនៈមួយនេះអឺការអានទៅកានបងប្អូនផ្សេងផ្សេងទៀតគាត់មិនបានឃើញក៏អាចចុចシェាទៅកានបណ្ដាញសង្គមផ្សេងផ្សេងបានផងដែរ អរគុណតែប៉ុណ្ណឹងទេមានកំហុសក៏ឆ្កើងយ៉ាងណាសូមអធ្យាស្រ័យហើយបងប្អូនដែលមិនទាន់ Subscribe អាចជួយចុចមេញមកពងតើដាក់សញ្ញាកណ្ដឹងដើម្បីទទួលបានវីដេអូថ្មីៗទៀតនៅពេលដែលខ្ញុំអាប់ឡូតវីដេអូថ្មីៗបើចូលក្នុង Channel មួយនេះដែលមានគោលបំណងមួយគឺចង់ចែករំលែកនូវគំនិតតិចតួចទៅកាន់បងប្អូនយើងទាំងអស់គ្នាអរគុណហើយបងប្អូនដែលមានសំណួរអីផ្សេងៗក៏អាច comment នៅខាងក្រោមបានដែរបងប្អូនដែលស្រាប់តែចប់ក៏អាច comment បានដែរតែខ្ញុំស្រាប់តែចប់ជួបគ្នានៅវីដេអូក្រោយៗទៀតសូមអរគុណនិងសូមជម្រាបលា